អូប៉ុណ្ណឹងអស់10000បង ស្អីគេការ៉ុតមួយថាឆាវពីរ10000ហើយលក់ថ្លៃមែន អេបងបងឯងដូចអត់ដឹងសែនចិនវាថ្លៃអញ្ចឹងហីខ្ញុំយកមកក៏យកមកថ្លៃដែរ នេះលុយ ចាអរគុណឯង ហេប៉ុណ្ណឹងសោះ1គីឡូដែរវ៉ៃ រកអីដែរចា អូទិញនំពងទាមួយហ្នឹងណា អូនំពងទាហ្នឹងមួយ15000 ស្អីគេនំពងទាហ្នឹង15000កោឯងបងអាំងតែឯងឃ្លាន15000ក៏15000មកណាលុយ ជុំกระดาษ100ណាលុយ គ្រប់អីតែចា គ្រប់ហើយអឺលុយសែនសួយចុយម៉ែសើយ ហើយមានអីមិនជុំ អូយថ្ងៃនេះសែនចិនទិញផ្លែឈើមកលក់អើយសែនចិនចឹងបើឯងលក់កោកទេក៏គ្មានអាណាដឹងដែរចំណេញយកទៅណាអស់សែនចិនម្ដងម្ដងលក់តកោគេទៅគ្មានអាណាចាប់អត់ដឹង ឈុំម៉ាបន្លែថ្មីថ្មីអូវ៉ៃនេះ ចារយគេងវិញ អូនេះបងរមមើលថាឆាវនឹងការ៉ុតហ្នឹងតែជួយថ្លឹងប៉ុណ្ណេះបងទីមើល យកប៉ុណ្ណឹងឯង អឺ អូប៉ុណ្ណឹងអស់10000បង ស្អីគេការ៉ុតមួយថាឆាវពីរ10000ហើយលក់ថ្លៃមែន អេបងបងឯងដូចអត់ដឹងសែនចិនវាថ្លៃអញ្ចឹងហីខ្ញុំយកមកក៏យកមកថ្លៃដែរមើលប៉ុណ្ណឹងតែ1គីឡូ10000មកដែរ ម៉ាដូចថ្លៃពេកហ៎តែអីចូលមកចឹង ហ្នឹងហើយបងចាំខ្ញុំច្រកឲ្យអឺបង នេះលុយ ចាអរគុណឯង ហេប៉ុណ្ណឹងសោះ1គីឡូដែរវ៉ៃ លក់បានតែ10នាក់អីទៀតរួចបងធនាគារដែរហើយសែនក៏ទៅចំណេញមែនវ៉ៃ អូយអានេះមកយកឲ្យមកយកអត់តន់ឃើញមកយកទៀតហេវបាយដល់នេះដល់ឆ្ងាយហើយហ្នឹងហេតបចាប់ពួយតែលោកហូបសិនហីនំពងទាអ្នកលក់អើយអ្នកលក់ អឺរកអីដែរចា អូទិញនំពងទាមួយហ្នឹងណា ហេមកពីណាវ៉ៃដូចអត់ដែរឃើញ អឺហើយនំពងទាហ្នឹងប៉ុន្មានចាឲ្យខ្ញុំមួយមក អូនំពងទាហ្នឹងមួយ15000ណាចា ចង់បានស្បែកមុខស្អាតគីឡូបែបខ្ជូរដល់បងប្អូនទាំងគ្នាសូមប្រើជាមួយនឹង BBT ឆ្អិន BBT ឆ្អិននោះគឺថាល្អប្រើខ្លាំងមែនតើជួយបិទបាំងស្នាមបានយ៉ាងល្អធន់នឹងទឹកធន់នឹងញើសលាបមួយថ្ងៃវល់ល្ងាចក៏មិនឲ្យមុខយើងកក់សព្រីសព្រុសដែរបងប្អូនទាំងអស់គ្នានឹងមាន SPF ហើយការពារកម្ដៅថ្ងៃរហូតដល់50បូកចាយរួមល្អប្រើខ្លាំងមើលតែខ្ញុំគឺថាប្រើឡើងដល់បាត់សបកតែម្ដងគឺថាស្ដាយចឹងណាចាប៉ុន្តែមុននឹងប្រើ BB សូមបងប្អូនទាំងគ្នាលាងជាមួយ foam ឬក៏ប្រើជាមួយនឹងសេរ៉ូម TGN តបមកបងប្អូនទាំងគ្នាលាប day cream TGN ហើយក៏យើងប្រើជាមួយនឹង BB ពីលើគឺទទួលបានជាមួយនឹងស្បែកមុខស្អាតដែលគ្មានមុនគ្មានជាំគីឡូភ្លឺចែងចាំងហើយខ្ជុះខ្ជូតអញ្ចឹងណាចឹងបងប្អូនចង់បានមុខស្អាតប្រើ BB TGN ណា ស្អីគេនំពងទាហ្នឹង15000វីចាយលក់ថ្លៃមែន អឺថ្លៃស្អីគេសែនចិនវាថ្លៃអញ្ចឹងហីគេឡើងផ្សេងណា20000ណាណោះខ្ញុំលក់តែ15000ឯនេះ ងាប់អីចាទោះសានក៏ដោយក៏វាមិនឡើងដល់ថ្នាក់ហ្នឹងដែរថ្ងៃធម្មតា2500 3000សិនហ្នឹងណាអឺឥឡូវ5000ទៅបានហើយ អឺថ្ងៃសែនចិនទៅតថ្លៃស្អីគេនាំដាច់ហេងហ៎រូបរាងស្អាតបាតដែរគាត់15000សោះហ៊ានទិញអេយ កោឯងបងអាំងតែឯងឃ្លានចំណាំត្រូវស៊ីបែបហ្នឹងថ្ងៃសែននេះអហ្នឹងហើយចាអត់អីចឹងឥឡូវខ្ញុំអត់តក៏បានដែរ15000ក៏15000មកណាលុយ ជុំกระดาษ100អឺហ្នឹងហើយចាំអាប់លុយឲ្យណែចាំផ្លែតតែប៉ុណ្ណេះក៏បាន100ទៀតដែរអេអត់ព្រមសែនចិនមួយឆ្នាំមាន5ដងទៅអត់ ចាអាប់លុយខ្ញុំលឿនតិចមើលខ្ញុំបញ្ញាប់ អឺដឹងហើយបញ្ញាំនោះបញ្ញាំអឺណែលុយ គ្រប់អីតែចា គ្រប់ហើយ អញ្ចឹងអរគុណណាទៅហើយ អេគាត់ទៅភ្លោឲ្យឯងបោកបានមែន អេមកព្រឹកហ្នឹងលក់បានច្រើនតែវ៉ៃឲ្យតែថ្ងៃសែនដល់សបាយកាប់លុយតែហ្មងហើយ100នេះក៏ចាស់ជាងគេម៉េះអឺលុយសែនអឺលុយ100នេះមួយអីទិញនំនោះតាអឺឯងឡាយបញ្ញាប់អត់បានមើលលុយឥឡូវវាឲ្យលុយសែនចប់បាត់ហើយធ្វើម៉េចឯអញហើយអាប់លុយឲ្យវាទៀតនេះខាតអត់ហើយ អើយអញឯអញថាសែនចិននឹងចំណេញហើយកើបលុយហើយឥឡូវមានណាចាញ់បោកអស់30ម៉ឺនជាងឯនេះហើយសួយចុយម៉ែសួយ ហើយមីរ៉េមិនយំនឹង អូបងនេះម្នាក់ស្រីនោះមកទិញនំហ្នឹងឥឡូវវាឲ្យលុយ100នេះกระดาษក្លែងក្លាយហ្នឹង ថាម៉េចលុយតែខ្លាំងខ្លាយ ចា អឺអានេះថាម៉េចបានឲ្យគេបោកបានលុយក្តាស់100អង្គទក់ហើយលុយខ្លាំងខ្លាយអត់ចេះមើលលុយហ៎ អូចេះទេបងខ្ញុំឡើងសប្បាយចិត្តលក់នំពៀបមួយ15000ហ្នឹងរមានណាមានបានមើលលុយអញ្ចឹងក៏អាប់លុយឲ្យគេឲ្យបានមើលទៅ ស្អីគេអានេះនំពងទាមួយ3000ហើយលក់15000អញ្ចឹងតើបានគេបោកនេះសំបីតែឯងនេះឯងលក់នេះក៏កោបោនេះហើយខ្លាំងអត់គ្រប់ទៀតឯងរកស៊ីមិនចឹងឯងឃើញអត់ឯងរកស៊ីកោគេហុចផលតនហន់មកលឿនលឿនចឹងនេះឥឡូវ1គីឡូស្អីគេថាច់ថោនឹងក្រត់នេះបាន6ខាំឯងខ្លាំងឲ្យបោកគ្រប់ ឥឡូវខ្ញុំថ្លឹងឲ្យគ្រប់ក៏បានដែរបង តែគ្រប់ហើយថៃថៅនោះវាថ្លៃមែនណា អាថ្លៃថ្លៃសំខាន់ខ្លាំងឲ្យគ្រប់មក ចា ហើយថ្ងៃមុខថ្ងៃក្រោយកុំលោស៊ីប្រវត្តិនៅជីងហើយយកកោគេទៀតណា ដល់ហើយ អាមកគ្រប់ហើយ គ្រប់ហើយបង ឯងតែលើកក្រោយយ៉ាងទៀតដល់រឿងឯង អើយអញមានឈប់រស់ស៊ីយ៉ាងឯងបើរស់ស៊ីយ៉ាងទៀតមានដាច់ម៉ួយអស់មើលទៅ